អនុញ្ញាតស្វាគមន៍ប្រិយមិត្តទស្សនិកជនទីក្រុងមកកាន់នីតិស្វែងយល់ពីសកម្មភាពផ្សេងផ្សេងនៃជំនួយពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយសាភូមិ Technology ទស្សនិកជនជាការពិតនៅក្នុងថ្ងៃនេះគឺយើងបានពំនាំជាមួយវីដេអូផ្សេង3ទៀតហើយដើម្បីចែកជូនលោកអ្នកក្នុងការទទួលជ្រាបដូច្នេះយើងចូលទៅវីដេអូទី1គឺតកតងទៅនឹងបរិស្ថានពាណិជ្ជកម្មអំណោយផលរបស់ទីក្រុងចិនបានតាក់ទាញអ្នកវិនិយោគនៅក្រៅប្រទេសទីក្រុងឈិនតូនៅខេត្តស៊ីឈួនបានផ្សារភ្ជាប់ជាមួយនឹងសត្វផេនដាខ្លាឃ្មុំដែលជាសត្វមានប្រជាប្រិយភាពនៅភាគនិរតីប្រទេសចិនហើយនៅពេលនេះបរិហោឡង់ម្នាក់បាននាំយកសត្វដ៏ស្រស់ស្អាតនេះបង្កើតបានទៅជាហ្គេមនៅក្នុងទូរស័ព្ទសម្រាប់កុមាររាប់លានអ្នកនៅជុំវិញពិភពលោកនៅក្នុងឆ្នាំ2012តៃបូស្មាដែលបង្កើតស្លាកយីហោរបស់ខ្លួនមានឈ្មោះថាដុកទ័រផេនដានៅក្នុងមជ្ឈមណ្ឌលសេដ្ឋកិច្ចភិនិរដីនេះប្រធានប្រតិបត្តិដុកទ័រផេនដាបានឲ្យដឹងថាទីក្រុងស៊ីនទូគឺជាកន្លែងដ៏ល្អសម្រាប់វិស័យបច្ចេកវិទ្យាជាពិសេសការអភិវឌ្ឍទៅលើ software ខ្ញុំគិតថាមូលហេតុដែលធំជាងគេបំផុតគឺដោយសារតែយើងអាចទទួលនៅអតិថិជនដែលទុកចិត្តចំពោះក្រុមហ៊ុនរបស់យើងនោះគឺសម្រាប់ប្រជាជនចិនមានប្រជាជនចិនល្អល្អជាច្រើនហើយជនបរទេសក៏ចូលចិត្តទីក្រុងស៊ីនទូផងដែរដូច្នេះវាងាយស្រួលសម្រាប់ពួកយើងដោយមានក្រុមបុគ្គលិកអន្តរជាតិមកពីបណ្ដាប្រទេសចំនួន10ក្រុមហ៊ុនដុកទ័រផេនដាបានរីកចម្រើនខ្លាំងទៅជាអ្នកអភិវឌ្ឍកម្មវិធីធំបំផុតលំដាប់ទី2លើពិភពលោកហ្គេមចំនួន37របស់ខ្លួនបានបង្កើតការទាញយកជាង100លានដងនៅក្នុងឆ្នាំ2017ក្រុមហ៊ុននេះបានបើកការិយាល័យមួយនៅទីក្រុងសៀងហៃទស្សនិកជនជាទីមេត្រីបន្តទៅតាមដានជាមួយនឹងវីដេអូទី2គឺបង្ហាញអំពីសកម្មភាពរបស់នាយករដ្ឋមន្ត្រីប្រទេសអេសូពីបានចូលរួមអង្វងជាមួយពលទាហាននាយករដ្ឋមន្ត្រីប្រទេសអេសូពីបានចូលរួមធ្វើការវឹកហាត់ដោយការអង្វងចំនួន10ដងជាមួយក្រុមពលទាហានរាប់សិបនាក់នៅទីក្រុងអាឌីសអាបាបាកាលពីពេលថ្មីៗនេះពួកគេគឺស្ថិតនៅក្នុងចំណោមមនុស្សរាប់រយនាក់ដែលបានដើរចូលក្នុងការិយាល័យរបស់លោកនាយករដ្ឋមន្ត្រីដើម្បីទាមទារការដំឡើងប្រាក់កម្រៃនាយករដ្ឋមន្ត្រីមិនសូវមានសេចក្តីសោមនស្សរីករាយនោះទេដែលទាហានបាននាំអាវុធហើយលោកបានបញ្ជាឲ្យទាហានទាំងនោះធ្វើចលនាអង្វងចំនួន10ដងខណៈដែលលោកក៏បានចូលរួមអង្វងជាមួយពួកគេផងដែរទស្សនិកជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទស្សនាជាមួយវីដេអូរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទទួលជៀបជាមួយនឹងវីដេអូទី3គឺបង្ហាញអំពីសកម្មភាពអ្នកបើករថយន្តបានឈប់រើសសំរាមដែលបោះចោលដោយរថយន្តផ្សេងទៀតដបផ្លាស្ទិកត្រូវបានអ្នកធ្វើដំណើរនៅតាមផ្លូវសាធារណៈបោះចោលដោយរថយន្តពណ៌សអ្នកបើកបររថយន្តម៉ាក SUV នៅពីក្រោយបានឃើញគេបោះសំរាមហើយក៏បានចេញពីឡាននិងចោះរើសប្រមូលសំរាមពីដីម្ចាស់រថយន្តពណ៌សបាននិយាយថាក្មួយប្រុសអាយុ6ឆ្នាំរបស់គាត់បានបោះដបនោះចោលហើយមានអារម្មណ៍ថាមានកំហុសដោយសារមិនបានបញ្ឈប់គាត់ឲ្យទាន់ពេលវេលា